បាទសួស្តីសិស្សានុសិស្សនិងអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះលោកគ្រូលើកការសង្ខេបរឿងមេលាដួងចិត្តយកមកធ្វើការបង្ហាញហើយមុននឹងឈានទៅដល់ការសង្ខេបរឿងជាដំបូងលោកគ្រូសូមថ្លែងអំណរគុណទៅដល់សិស្សានុសិស្សនិងអ្នកសិក្សាទាំងអស់ដែលតែងតែជួយចុច like subscribe និង view វីដេអូរបស់លោកគ្រូសម្រាប់អ្នកថ្មីសូមជួយចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតបាទអញ្ចឹងជាដំបូងគឺយើងសិក្សាពីប្រភពនៃរឿងមេលាដួងចិត្តបាទរឿងនេះនិពន្ធឡើងដោយលោកនូហាចនិពន្ធនៅក្នុងឆ្នាំ1972ជាប្រភេទអក្សរសិល្ប៍ទំនើបស្ថិតនៅក្នុងចលនាអក្សរសិល្ប៍ខេមរនិយមហើយរឿងនេះត្រូវបានបោះពុម្ពផ្សាយជាលើកដំបូងនៅក្នុងឆ្នាំ1972ដំណើររឿងមេលាដួងចិត្តមានរហូតទៅដល់11វគ្គគឺទី1វិទ្យាល័យគ្រិស្តសករាជ1939ទី2យល់សពគង់ខ្លាយជាការពិតមួយដងមួយកាលដែរទី3អរុណស្នេហាទី4ភ្នំគូលែនឋានបរមសុខទី5ពពកខ្មៅបាំងមេឃាវគ្គទី6សេចក្តីលំបាកនៃរាជការតូចវគ្គទី7ស្ថានភាពកាន់តែអាប់អួរវគ្គទី8ស្រឡាញ់ជាតិបង្ក្រាបស្នេហាវគ្គទី9សន្តិភាពតូក្យូវគ្គទី10ជួបភ័ក្រហើយតែមានឧបសគ្គធំរារាំងនិងចុងក្រោយគេវគ្គទី11កង្ហាត្រដោករលើចុងអំពិលបាទជាបន្តយើងចូលមកដល់ការសង្ខេបវគ្គទី1វិទ្យាល័យគ្រិស្តសករាជ1939ទីឃាវុឌ្ឍមានអាយុ20ឆ្នាំជាសិស្សឧស្សាហ៍មានប្រាជ្ញាឆ្លៀសវៃរៀននៅថ្នាក់ទី2នៃមធ្យមសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិគេជាមនុស្សចូលចិត្តស្រមើស្រមៃច្រើនពូកែខាងអក្សរសាស្ត្រតែងកំណាព្យកាបឃ្លោងហើយទទួលបានចំណាត់ថ្នាក់ល្អក្នុងមុខវិជ្ជាជីវភាសាមានដូចជាអង់គ្លេសបារាំងនិងខ្មែរមួយទៀតទីឃាវុឌ្ឍបានជាវចនានុក្រមបារាំងសៀមមួយក្បាលមកទុកហើយមាននប់ខំរៀនភាសាជិតខាងនោះនៅក្នុងពេលទំនេរទាល់តែអានសៀវភៅនិងភាសាថៃបានបើគេនិយាយអំពីនយោបាយក្តីរឿងកនក្តីអក្សរសាស្ត្រក្តីទីឃាវុឌ្ឍចេះជូនយោបល់ចេះអធិប្បាយដោយពិរោះហើយអ្នកផងចូលចិត្តស្ដាប់តែទីឃាវុឌ្ឍមិនសូវចូលចិត្តវិទ្យាសាស្ត្រទេរៀងរាល់រសៀលថ្ងៃអាទិត្យទីឃាវុឌ្ឍតែងតែចេញពីសាលារៀនដើម្បីទៅរកមើលកុននាយុគមួយនៅចិត្តសយនដ្ឋានគឺនៅម្ខាងវិថីហ្វ្រង់ស្វាហ្វុងតែនអ្នកម្ចាស់ផ្ទះមួយបានបើកបញ្ជូស្ដាប់ចម្រៀងសិល្បៈករណីសៀមពីរោះទុនល្វើយបានធ្វើឲ្យទីឃាវុឌ្ឍជក់ចិត្តដឹងសម្លេងនោះយ៉ាងខ្លាំងហើយគេនឹកស្រមៃដល់រូបរាងកាយដ៏ស្រស់សភារបស់អ្នកចម្រៀងនោះនៅមិនប៉ុន្មានថ្ងៃទៀតទេនឹងដល់វិសមកាលចូលឆ្នាំចិនហើយទីឃាវុឌ្ឍដឹកថានឹងបានឱកាសទៅលេងភូមិកំណើតគឺភូមិអូតាគីដែលជាភូមិតូចមួយកណ្ដាលវាលស្រែចម្ងាយជាង10គីឡូម៉ែត្រពីក្រុងបាត់ដំបងទៅមង្គលបុរីនៅរសៀលថ្ងៃនោះទីឃាវុឌ្ឍស្លៀកពាក់ស្អាតបាតហើយចេញពីសាលាដើរទៅជាមួយមិត្តភ័ក្តិតាមមហាវិថីធានីបន្តិចក្រោយមកគេក៏នាំគ្នាញ៉ាំទឹកក្រូចនៅភោជនីយដ្ឋានកុំសាងទម្រាំដល់រោងកុនដេអិនបាក់ទ្វារនិងទិញសម្បត្តិចូលមើលមិនប៉ុន្មាននាទីក្រោយមកកណ្ដឹងអគ្គិសនីដេអិនរោរន្ធន់ឡើងឯទ្វារដៃខាងមុខក៏បើកញែកជាពីរផ្នែករួញចូលគៀនទីឃាវុឌ្ឍក្រោកឈរឡើងស្មើនឹងគេដែរក៏ឧទានឡើងនៅតែមួយអាទិត្យទៀតទេយើងដល់ពេលឈប់ចូលឆ្នាំចិនហើយវគ្គទី2យល់សពគង់ខ្លាយជាការពិតមួយដងមួយកាលដែរកាលពីពេលជប់មានភ្លៀងមួយមេធំទឹកល្អក់ខ្វល់កាត់
ក្នុងចំហុកនិងក្រឡុកវិថីនៃក្រុងបាត់ដំបងនៅពេលទៀបភ្លឺទីឃាវុធទុំបន្តើតលើរមាក់ដែលដឹកវ៉ាលីខ្លួនមួយផងសម្ដៅទៅស្ថានីយ៍រថភ្លើងដើម្បីធ្វើដំណើរត្រឡប់ទៅភ្នំពេញវិញក្រោយដែលបានមកលំហែចិត្តនិងកំសាន្តជាមួយគ្រួសារនាភូមិអូតាគីក្នុងអំឡុងពេលឈប់បន់ចូលឆ្នាំចិនអ្នកកំឡោះក៏បានមកស្នាក់អាស្រ័យនៅផ្ទះបងប្អូនក្នុងក្រុងបាត់ដំបងមួយយប់ដើម្បីក្រោកមកជិះរថភ្លើងឲ្យបានទាន់ពេលព្រោះត្រូវចេញដំណើរពីប្រហៀមស្រាងជាងតូចបានបត់កាច់ចូលតាមថ្នល់ត្រង់ទៅស្ថានីយ៍រថភ្លើងស្រាប់តែមានរថយន្តពើសូ402មួយបរយ៉ាងលឿនជិះហួសទៅដោយបាញ់ទឹកកខ្វក់មកលើអ្នករមាក់តាំងជេរប្រតិចឯទីឃាវុធបានសម្លឹងមើលលេខឡានហើយស្គាល់ជាក់ជារថយន្តអ្នកសៅរ៉ាប់ស្ត្រីនេះជាប្រពន្ធមួយនាក់ក្នុងចំណោមប្រពន្ធច្រើននាក់របស់ពញាកទាធរអតីតទេសាភិបាលបាត់ដំបងក្នុងអាណាចក្រសៀមស្ថានីយ៍ក្នុងពេលនោះពេញកកកុញដោយអ្នកដំណើរនិងអីវ៉ាញ់ទីឃាវុធក្រឡេកឃើញពួកម៉ែក៏ញញឹមទៅរកបិទពី3នាក់ស្ទុះមកចាប់សួរសុខទុក្ខដោយរីករាយហើយនិយាយចំអកអំពីខោអាវទីឃាវុធដែលប្រឡាក់ស្រមូលក្នុងពេលដើរតម្រង់ទៅរកបញ្ចូលលក់សម្បត្តិទីឃាវុធក៏ប្រទះផ្លូវនឹងអ្នកបើកឡានរបស់អ្នកសៅរ៉ាប់ហើយក៏ចោលផ្លេចតាមអ្នកបើកឡានហុចសម្បត្តិជិះរថភ្លើងទៅឲ្យស្ត្រី3នាក់ហើយស្ទុះទៅបើកឃ្លុបឡានខាងក្រោយបញ្ចេញវ៉ាលី2ធ្ងន់ដើរនាំផ្លូវស្ត្រីទាំង3នាក់គឺយុវតីក្រមុំម្នាក់និងស្ត្រីវ័យកណ្ដាល2នាក់អ្នកដំណើរស្ត្រីទាំង3នាក់ដើរតាមទៅកង់ឡានចូលទៅក្នុងបន្ទប់ថ្នាក់លេខ3លុះរៀបវ៉ាលីលើធ្នើរួចស្រួលបួលហើយជននោះក៏សំពះលាស្ត្រីដោយនិយាយភាសាថៃ2-3ម៉ាត់នៅតែ15នាទីទៀតរថភ្លើងចេញហើយតាមធម្មតាថ្នាក់លេខ3ពុំសូវមានអ្នកជិះទេតែថ្ងៃនេះពេញដោយសិស្សលីសេបាទលីសេនេះជាភាសាបារាំងមានន័យថាវិទ្យាល័យកកស្រទាប់យុវជនដែលគោរពច្បាប់សុជីវធម៌ស៊ូទ្រាំនៅប្រជាគ្នាក្នុងសង្កាត់ឯទៀតហើយសេះសល់ខ្លះក៏សុខចិត្តឈរតាមរបៀងទុកឲ្យស្ត្រីបរទេសទាំងនោះអង្គុយតែសង្កាត់មួយដោយផាសុខភាពទីឃាវុធដែលឡើងមកក្រោយគេរកកន្លែងឈរឬអង្គុយពុំបានក៏ដាច់ចិត្តដើរទៅរកជើងម៉ាក្នុងសង្កាត់ស្ត្រីទាំងនោះដែររថភ្លើងទាញកញ្ចែវែងហើយត្អើកពី3ខឹកទើបលូនចេញដំណើរទៅមុខការតុបតែងឆើតស្រស់នៃនារីបរទេសប្រទាញក្រសែភ្នែកទីឃាវុធឲ្យក្រលះចោលទៅចំជាញឹកញាប់ដែរមួយសន្ទុះនាយកំឡោះក៏នឹកឃើញដល់សម្ដីនយោជិកអយៈស្ម័យយានម្នាក់ដែលប្រាប់ខ្លួនថាបើកាលណាមានអ្នកដំណើរច្រើនលើសលប់ក្នុងថ្នាក់ណាមួយមេខ្សែរថភ្លើងអាចអនុញ្ញាតជាអតិភិបឲ្យអ្នកជិះស្រីទៅអង្គុយថ្នាក់ខ្ពស់ណាដែលមានកន្លែងនៅទំនេរទីឃាវុធបានមកស្នើជាមួយមេរថភ្លើងហើយភ្នាក់ងារក៏បាននាំទីឃាវុធមកជួបស្ត្រីបរទេសទីឃាវុធនិយាយភាសាសៀមជាមួយយុវតីថានាយរថភ្លើងអនុញ្ញាតឲ្យនារីទាំង3នាក់ទៅអង្គុយនៅថ្នាក់លេខ2វិញព្រោះនៅទីនេះមានអ្នកសិស្សសាលាច្រើនណាស់ទីឃាវុធជួយយួរវ៉ាលីអ្នកដំណើរបរទេសហើយនាំផ្លូវទៅកាន់បន្ទប់លេខ2ដែលនៅទំនេរលោករៀបចំវ៉ាលីដាក់លើផ្ទាំងសំណាញ់រួចស្រេចបាត់ហើយទីឃាវុធក៏និយាយលាដកខ្លួនទៅកន្លែងដើមវិញតែកញ្ញាសៀមខាត់នៅចិត្តស្មោះកញ្ញាសៀមឲ្យអ្នកកំឡោះជួយរៀបរាប់អំពីភូមិស្រុកដោយនាងជជែកអង្វរពេកទីឃាវុធក៏ព្រមឈរចិត្តបង្អួចហើយនិយាយពន្យល់ឬអធិប្បាយការផ្សេងតាមស្រុកទេសដែលខ្សែរថភ្លើងកំពុងរត់ទេសភាពលែងមានអ្វីជាល្អគួររមិលមើលទៀតហើយមាណពក៏អញ្ជើញនាងទៅសោះស្រោបឯបន្ទប់ភោជនីយដ្ឋាន
ដោយពីលៀងទាំងពីរមិនបានទៅជាមួយទេមិត្តថ្មោងថ្មីបរិភពបណ្ដានិយាយគ្នាបណ្ដាទីឃាវុធបានណែនាំខ្លួនឲ្យនាងបានស្គាល់ចំណែកនាងបើកកាបូបយួរដៃយកនាងមកបានមួយសន្លឹកហុចទៅឲ្យដៃគូហើយនិយាយថាដូចខុនឃើញស្រាប់ហើយខ្ញុំឈ្មោះច័ន្ទមនីវិចិត្រករជាសិស្សនៅសាកលវិទ្យាល័យจุฬาលង្កនខ្ញុំធ្វើដំណើរទៅភ្នំពេញទៅលេងនឹងឪពុកខ្ញុំដែលមកសំណាក់អាស្រ័យនៅទីនោះគាត់ឈ្មោះថេពកុសលវិចិត្រករទេពកុសលវិចិត្រករដែលពីមុនជាសាក់បីក្នុងកងទ័ពថៃហើយបានរត់ភៀសខ្លួនមកជ្រកនៅកម្ពុជាក្រោយដែលមានរដ្ឋប្រហារក្នុងឆ្នាំ1937នាក្រុងថេពមហានគរបាងកកមកដល់ស្ថានីយ៍ទទឹងថ្ងៃក្បួនរថភ្លើងដែលមកពីបាត់ដំបងទៅឈប់រងចាំខ្សែជៀនដែលទៅភ្នំពេញដើម្បីជិះគ្នាក្នុងពេលនោះទីឃាវុធបាននាំនាងច័ន្ទមនីចុះដើរឲ្យបាត់រួយដៃជើងភ្នែកនាងគយគុណព្រៃប្រឹក្សាមាត់នាងនិយាយតាំងពីធំដឹងក្តីកាលណាខ្ញុំតែងនឹកចង់ឃើញស្រុកខ្មែរពន់ពេកនឹកស្រឡាញ់តែក្នុងចិត្តឥឡូវបានសម្រេចដូចបំណងហើយឪពុកខ្ញុំបានទិញផ្ទះមួយនៅខាងជើងវត្តភ្នំសម្ដីនារីខាងចុងក្រោយបានធ្វើឲ្យចៅមេនុបចាប់អារម្មណ៍ភ្លាមយីគ្រួសារនាងមានណាស់តើគេមានប្រាក់ទិញភូមិគ្រឹះមួយក្នុងសង្កាត់ដែលបរិបូរដោយគេអដ្ឋានល្អស្អាតរីឯគ្រួសារឯងនៅភូមិអូតាគីចុងកាត់បកយកលោកខ្សែរថភ្លើងបានជិះគ្នារួចកាលណាទីឃាវុធបាននាំនាងកញ្ញាមកអង្គុយនៅបន្ទប់ថ្នាក់លេខ2ដោយមុខស្ងួតមេលាដួងចិត្តដែលខ្លួនតែងតែយល់សប្តិរវើរវាយឃើញឥឡូវបានប្រកាសរូបនៅចិត្តបង្កាយតែបែរជាឆ្ងាយទៅវិញព្រោះឈោងដៃមិនងាយដល់ទេនារីដែលបានសង្កេតទឹកមុខស្រពោនរបស់មិត្តថ្មីក៏នឹកក្រែងថាមានទុកឬភារៈអ្វីដែលមិនគួរនឹងគប្បីនឹងសាកសួរឡើយថ្មីបើមានពិភ័លក្នុងចិត្តនាងគោរពតន់ហើយភាពដោយសម្លឹងទៅក្រៅមិនយូរប៉ុន្មានយានក៏ចូលមកដល់ស្ថានីយ៍ភ្នំពេញក្នុងពពួកមនុស្សអ៊ូអដែលមករកចាំអ្នកដំណើរមានបរិសម្នាក់អាយុប្រហែល40ប្លាយឆ្នាំកំពុងរំពៃមើលទូរថភ្លើងនាងច័ន្ទមនីអើតាមបង្អួចឃើញក៏ស្រែកហៅនាងច័ន្ទមនីបានណែនាំឪពុកឲ្យស្គាល់ទីឃាវុធដែលជួយយកអាសានាងក្នុងពេលធ្វើដំណើរមុនពេលបែកគ្នានាងច័ន្ទមនីនិយាយផ្ដាំថាខុនកុំភ្លេចទៅលេងនឹងខ្ញុំណាជូនខ្ញុំដើរលេងផងខ្ញុំជាអ្នកចំណូលថ្មីមិនស្គាល់ស្រុកទេសោះពេលនោះឪពុកនាងបន្ថែមអញ្ជើញកុំខានផ្ទះខ្ញុំលេខ92មហាវិថីមីសទីឃាវុធទទួលថាបាទដោយស្បាយហើយក៏សំពះលាមិត្តទំនើបដើរចេញទៅបាទវគ្គទី3អរុណស្នេហានៅយប់ថ្ងៃនោះក្រោយពេលអនុរិយបានទះដៃបង្គាប់ឲ្យទម្លាក់មកដេកទីឃាវុធក៏ប្រតិបត្តិតាមទាំងទុនដៃទុនជើងដៃគងលើថ្ងាសព្រលឹងក៏បង្វិលនៅអនុស្សាវរីយ៍ថ្មីថ្មោងដ៏ល្អថ្លៃថ្លាដែលប្រសើរជាងការយល់សប្តិទៅទៀតថ្ងៃមួយចំនួន15ថ្ងៃពីពេលចូលរៀនមកជួនជាទិវាឈប់បន់នៅពេលរសៀលទីឃាវុធបានចេញពីលីសេទៅមើលកុននៅរោងដៃអិនលុះចេញពីមើលកុនភ្លាមស្រាប់តែទុចងក់នឹងលោកទេពកោសលហើយនឹងនាងច័ន្ទមនីដែលចុះជណ្ដើរពីលើឡៅអាគារក្រឡែកឃើញភ្លាមនាងញញឹមពព្រាយមករកនាយកំឡោះដែលរកកិច្ចខ្លួនពុំរួចនាងច័ន្ទមនីនិយាយរាក់ទាក់ហើយបានបន្ទោសទីឃាវុធថាកាលមុនសន្យានឹងខ្ញុំថានាំខ្ញុំដើរលេងខ្ញុំខំរងចាំមើលផ្លូវឥឡូវធ្វើប្រងើយបំភ្លេចខ្ញុំចោលបាត់លោកទេពកោសលបន្ទោសកូនស្រីហើយក៏បានបបួលទីឃាវុធទៅនិយាយគ្នាលេងនៅផ្ទះរបស់គាត់ការមកលេងផ្ទះនាងលើកដំបូងក៏សណ្ដោងទាញមកនៅការមកជួបគ្នាយ៉ាងនេះញឹកញយ
លុះសំទៅក៏ឃើញថាឪពុកនិងកូនស្រីមិនកាន់រឹតពៀជាអ្នកមានសោះឡើយដូច្នេះតិឃាវុធក៏លែងគិតពីឋានៈគ្រួសាររបស់ខ្លួនដែរស្ទើរមិនលុះថ្ងៃជប់តិឃាវុធតែមកជួបមិត្តបរទេសទាំងពីរហើយនាំគ្នាជិះឡានលេងជូនទៅកគីជូនទៅទឹកខ្មៅឥឡូវហៅទឹកខ្មៅពូចិនតុងភ្នំមួយដងហើយជួនកាលពេលល្ងាចនាំគ្នាជិះកាណូតឆ្លងទៅយកខ្យល់អាកាសនៅខាងជ្រោយចង្វាការជួបគ្នាញឹកញាប់បែបនេះនាំឲ្យសមាជិកคล้ายទៅជាមិត្តភាពយ៉ាងបរិសុទ្ធតមកអតិពលវ័យក្មេងបណ្ដាលមិត្តភាពនេះคล้ายទៅជាមនោសញ្ចេតនាមួយដែលតែងតែធ្វើឲ្យបេះដូងយុវវ័យយល់ក្រឹកក្រែងនៅថ្ងៃមួយឪពុកនាងមានធុរៈទៅព្រៃនគរនាងច័ន្ទមនីនៅផ្ទះម្នាក់ឯងជាមួយស្រីភីលៀង2នាក់ដែលកំពុងចាត់ការក្នុងផ្ទះនាងរៀបចំខ្លួនរួចចុះមករងចាំនៅទីទទួលភ្ញៀវដោយនាងកំឡោះយឺតពេលក្រមកដល់បន្តិចនាងក៏ចាប់សៀវភៅប្រឡោមលោកអង់គ្លេសដែលមិត្តបានឲ្យនាងខ្ចីមកអានតទៅទៀតដើម្បីបន្លប់ការរងចាំទីឃាវុធមកដល់ហើយសុំអភ័យទោសដោយយឺតជិតកន្លះម៉ោងព្រោះសយជិះស៊ីក្លូមកបែកកង់ហើយរកស៊ីក្លូថ្មីជិះមិនបានទើបដើរមកនាងច័ន្ទមនីដកក្រដាស់2សន្លឹកបត់សៀតភ្លេចចោលក្នុងសៀវភៅដែលនាងកំពុងអានយកមកបង្ហាញមិត្តកំណាព្យក្នុងក្រដាស់2សន្លឹកនេះទីឃាវុធជាអ្នកតែងដែលមួយតែងតាមនិយមបារាំងនិងមួយទៀតតែងតាមចំណូលខ្មែរជាពាក្យ7នាងបានឲ្យទីឃាវុធអានកំណាព្យបែបបារាំងមុននិងឲ្យបកប្រែជាភាសាសៀមទីឃាវុធហួសប្រកែកក៏ធ្វើតាមបង្គាប់ក្នុងពេលកំឡោះតោះពាក្យម្ដងនាងក៏ញញឹមជួយរកឲ្យលុះឃើញហើយក៏សម្លឹងមុខគ្នាសើចទាំងពីរនាក់បន្ទាប់មកនាងឲ្យតិឃាវុធសូត្រកំណាព្យខ្មែរតណ្ហៃភាពរាត្រីរួចហើយប្រែដោយស្មោះត្រង់អត់មានលាក់លៀមឡើយនារីនាងត្រង់តាមស្ដាប់មុខនាងប្រែរំជួលហើយជូនជាសេចក្តីសង្ខេបថាកាបទាំងពីរនេះជាស្នាដៃជនតែម្នាក់ដែលជាអ្នកកាត់ស្នេហាដោយអស់សង្ឃឹមក្នុងកាបលលកអ្នកកងវាលគោគឺអ្នកដែលមានឋានៈទុនទាបស្រមៃដល់នាងទេពអប្សរគឺនារីដែលមានពូជពងខ្ពង់ខ្ពស់ជាងក្នុងកំណាព្យបែបខ្មែរអ្នកតែងបានបញ្ជាក់ឲ្យដឹងច្បាស់ថាខ្លួនមានសេចក្តីប្រតិបត្តិនារីម្នាក់ដែលនាងជាធីតាកូនអ្នកមានទ្រព្យមានកិត្តិយសហើយថែមទាំងមានជាតិខុសគ្នាទៀតផងសរុបសេចក្តីទៅបងឯងនេះលួចស្រឡាញ់នារីដែលរៀនសូត្រជាមួយគ្នាមិនមែនខ្មែរទេបើមិនយួនក៏បារាំងដែរប៉ុន្តែខ្ញុំជឿថាស្រីបារាំងច្រើនជាងត្បិតអីធម្មតាអ្នកមើលកន់ជោគដោយបងឯងនេះត្រូវចាប់ចិត្តនឹងលំអនារីបរទេសណាស់ដោយមិនអាចប្រកែកតទៅទៀតបានពេលនោះតិឃាវុធក៏សម្រេចចិត្តសារភាពស្នេហ៍ចំពោះនាងក្រមុំមិនបានបដិសេធឡើយដែលជាហេតុធ្វើឲ្យតិឃាវុធមានទឹកចិត្តត្រេកអរជាពន់ពេករកអ្វីប្រៀបប្រមាណឡើយតិឃាវុធសន្យានឹងខិតខំរៀនដើម្បីសេចក្តីស្នេហារបស់ពួកគេលុះនៅពេលជួបគ្នាលើក្រោយមកអ្នកទាំងពីរនាំគ្នាពិគ្រោះពីការកសាងអនាគតដោយព្រមព្រៀងគ្នាថាលុះបានប្រឡងជាប់មធ្យមសិក្សាប័ត្រជាន់ទី2កាលណាតិឃាវុធនឹងបន្តវិជ្ជានៅឯប្រទេសបារាំងហើយបានថ្នាក់បរិញ្ញាឬបណ្ឌិតក្នុងផ្នែកអ្វីមួយទើបត្រឡប់មកវិញក្នុងពេលដដែលនោះនាងច័ន្ទមនីនឹងខំរៀនភាសាខ្មែរឲ្យចេះស្ទាត់ព្រមទាំងចូលរៀនភាសាបារាំងនៅឯមហាវិទ្យាល័យនារីនៅដាឡាត់នៅដើមឆ្នាំសិក្សាខាងមុខនេះពលគឺនៅត្រង់ពាក់កណ្ដាលខែកញ្ញានៃឆ្នាំ1939លោកព្រមព្រៀងគ្នាយ៉ាងនេះហើយតិឃាវុធស៊ូកាត់ចិត្តក្នុងឱកាសវិស្សមកាលនាខែមេសាខាងមុខខ្លួននឹងមិនដើរលេងមើលស្រុកទេសជាមួយលោកទេពកោសលនិងធីតាទេដើម្បីយកពេលទៅប្រុងប្រៀបខ្លួនចូលប្រឡងខែឧសភា
បន្តមកទៀតគឺវគ្គទី4គូលែនជាឋានបរមសុខល្ងាចថ្ងៃអាទិត្យមួយនៅក្នុងខែមីនាទីឃាវុធបានមកលេងផ្ទះមិត្តខ្លួនទាំងពីរដើម្បីលាទៅស្រុកកំណើតក្នុងឱកាសវិស្សមកាលចាប់ពីថ្ងៃសុក្រទី1មេសានេះលោកទេពកោសលបានបបួលទីឃាវុធទៅលេងសៀមរាបមើលអង្គរជាមួយគ្រួសាររបស់លោកដោយមានបំណងចង់ជួបគូសង្សារបានយូរហើយចង់ឃើញប្រាសាទអង្គរដែលខ្លួនស្គាល់តែដោយសៀវភៅផងទីឃាវុធក៏យល់ព្រមធ្វើដំណើរទៅជាមួយព្រលឹមស្រាងអ្នកដំណើរបានជិះរថយន្ត Ford 2 គ្រឿងបោតាមថ្នល់ចេញពីស្រុកសៀមរាបឆ្ពោះទៅខាងជើងរថយន្តខាងមុខមានភារៈជាអ្នកនាំផ្លូវមានលោកសុកវិនជាអ្នកកាន់ចង្កូតហើយមានគ្រួសារគាត់ជិះជាមួយផងគឺនាងប្រភាជាភរិយានាងឆដាវ៉ាន់ជាបុត្រីចៅវង្សរិទ្ធជាបុត្រាព្រមទាំងចៅវេទគីដែលជាអ្នកជិតខាងវង្សរិទ្ធនិងវេទគីជាអ្នករៀននៅវិទ្យាល័យនិងជាសិស្សអន្តេវាសិកដោយទីឃាវុធដែរហើយបានចងមិត្តភាពជាមួយគ្នាយ៉ាងជិតស្និទ្ធទីឃាវុធមកសំណាក់នៅកេរ្តិ៍ឋានឪពុកវង្សរិទ្ធព្រោះនាយសុកវិនជាថកាយយ៉ាងធំនៅសៀមរាបខាងការដឹកនាំអ្នកដំណើរដោយរថយន្តឯលោកទេពកោសលនាងច័ន្ទមនីនិងស្រីភីលៀងទាំងពីរលោកសុកវិនបានអញ្ជើញឲ្យមកនៅផ្ទះជាមួយដែរតែអ្នកដំណើរសៀមបានប្រកែកដោយយកលេសថាខ្លួនបានវាយទូរលេខមកជួលបន្ទប់3តុកមុននៅមហាសន្តាគារទៅហើយរៀងរាល់ព្រឹកឡើងពងរត់តែងតែបរឡាន Ford មួយបញ្ជិះប្អូនស្រីទីឃាវុធនិងវេទគីមកជួបជុំមិត្តថ្មីនៅមហាសន្តាគាររួចហើយនាំគ្នាដើរលេងទៅមើលប្រាសាទទៅហែលទឹកបារាយឬទៅអាស្រ័យបាយនៅឯស្រះស្រង់ឬស្រះព្រះពិធូក្នុងឱកាសនោះលោកទេពកោសលនិងគ្រួសារតែងប្រើរថយន្តរបស់លោកដែលមានអ្នកបើកបរនៅប្រចាំការជានិច្ចមានថ្ងៃមួយវេទគីបានយកផ្លែកូលែនផ្អែមមួយថង់មកចែកគ្នាខំបករញីក្នុងពេលទស្សនាប្រាសាទបាគងនាងច័ន្ទមនីសាកសួរពីទីកន្លែងដែលគេបេះផ្លែនេះយកមកហើយពួកទេសចរក៏បដិញ្ញាថានឹងទៅលេងភ្នំគូលែនដែរក្នុងដំណើរឱកាសនោះលោកទេពកោសលត្រូវបោះបង់ឡានឬណូរបស់គាត់មកជិះជាមួយទីឃាវុធផងក្នុងរថយន្ត Ford ដែលលោកសុកវិនចាត់ចែងផ្គត់ផ្គង់ឲ្យដើម្បីឲ្យទៅដល់ភ្នំបានពីព្រឹកអ្នកដំណើរតោងក្រោកពីព្រលឹមស្រាងព្រោះផ្លូវដែលមានចម្ងាយជាង40គីឡូម៉ែត្រពីសៀមរាបទៅភ្នំនោះច្រើនសម្បូរដោយដីខ្សាច់និងស្ពានទ្រុឌទ្រោមដែលជាហេតុនាំឲ្យដំណើរប្រទះនឹងការលំបាកក្រៃលែងអ្នកដំណើរបានចូលដល់ជំរំនៅជើងភ្នំដែលជាទីណាត់ជួបនៃរទេះគោ410ចាំផ្ទុកផ្លែឈើដែលមានតែក្នុងទីនេះនៅក្នុងប្រទេសខ្មែរទាំងមូលតាមថ្នាក់ជណ្ដើរចង្កេះភ្នំអ្នកស្រុកប្រុសរែកស្រីទូលនាំគ្នាជញ្ជូនចុះហោហែនៅរបរតែមួយប្រភេទនេះបន្ទាប់ពីបានចតរថយន្តដាក់ក្រោមម្លប់ឈើស្រួលបួលហើយលោកសុកវិននិងនាងប្រភាបាននាំគ្នាដើររកជួលអ្នកស្រុក2នាក់ឲ្យរែកម្ហូបអាហារទៅខាងលើភ្នំពួកអ្នកដំណើរពង្រាយគ្នារកូតឡើងចង្កេះភ្នំដែលចាស់បុរាណបានយកថ្មបាយក្រៀមមកតម្រៀបជាកម្មជណ្ដើរបណ្ដាក់រហូតដល់ខ្ពង់រាបខាងលើជណ្ដើរនេះក្នុងចំនួន50ឬ60កម្មមានចាត់ឲ្យមានថ្នាក់ទូលាយមួយល្មមអង្គុយបានស្រួលឈប់ឲ្យបាត់ហត់ឯពួកយុវជនវិញដើរលឿនទៅមុខគិតតែពីនាំគ្នាថតពីនាំគ្នាសើចនាងច័ន្ទមនីដែលឥឡូវចេះខ្មែរ4-10ម៉ាត់ក៏និយាយទៅរកសហជីវិនទាំងអស់ខុសខ្លះត្រូវខ្លះបណ្ដាលឲ្យសេចក្តីសប្បាយងុំនៅចុះប្រហូតមួយសន្ទុះមកទៀតអ្នកដំណើរក៏បានចូលទៅដល់ក្នុងវត្តដែលមានទីធ្លាទូលាយស្រឡះបោសស្អាតថេងអារាមនេះជាទីបរមសុខក្រៃលែងចាស់ឈៀងចូលទៅថ្វាយបង្គំហើយយកអីវ៉ាន់ខ្លះប្រគេនចំពោះលោកគ្រូចៅអធិការឯពួកម៉ែឯទៀតកំពុងប្រញាល់គ្នារើសផ្លែកូលែនផ្អែមដែលលោកគ្រូបង្គាប់
ឲ្យអ្នកភូមិម្នាក់ឡើងកាច់មេឃទម្លាក់មកនាងច័ន្ទមនីនិងតិឃាវុធប្រតោងឡើងជណ្ដើរឈើញ័រអន្ទើបចូលទៅក្នុងរោងដែលមានជំរកសម្រាប់ព្រះពុទ្ធរូបមួយព្រះអង្គឆ្លាក់ជាប់នឹងដុំថ្មតួព្រះអង្គផ្ទុំសណ្ដូកមានបណ្ដោយរវាង15ម៉ែត្រនាងបានបបួលតិឃាវុធបេះផ្កាចំបៃដែលមានដើមដុះជិតនោះហើយយកផ្កាទៅបូជាក្នុងថូមួយនៅប្រោបព្រះបល្ល័ង្កទើបនាំគ្នាលុតជង្គង់សូត្រនមស្ការយុវតីតាមសំឡេងសៀមហើយនាយកំឡោះតាមសំឡេងខ្មែរអ្នកទាំងពីរបានបួងសួងសុំឲ្យស្នេហាពួកគេជួបតែសុភមង្គលជារៀងរហូតក្រោមសេចក្តីណែនាំនៃលោកសុកវិនអ្នកដំណើរទាំងអស់បានទៅថ្វាយបង្គំស្នាមព្រះបាទដែលឆ្លាក់ក្នុងផ្ទៃថ្មហួសទៅមើលអាស្រមព្រះសង្ឃចំក្រំភាវនានៅអណ្ដូងប្រេងទៅថ្វាយបង្គំព្រះពុទ្ធរូបនៅឆាតឥសីទើបត្រឡប់មកកាន់វត្តវិញលោកសុកវិនបាននាំគ្នាចុះតាមផ្លូវជើងតូចលូនតាមចន្លោះដើមគូលែនដែលកំពុងពង្រុះផ្លែទុំជោទៅរកកន្លែងទឹកធ្លាក់យុវជនសែកគំនាប់ហើយផ្លាស់ខោខ្លីអាវខ្លីសម្រាប់ងូតទឹករត់ចូលខ្ជិលខ្ជាសបាយភ្លេចឃ្លានភ្លេចនឿយហត់អស់រលែងអ្នកខ្លះអោនខ្នងរោមដុំទឹកដែលធ្លាក់ពីលើខ្លះទៀតបដាតខ្លួនឲ្យរសាត់សស្រឹមក្នុងផែនត្រជាក់រអិលតាមផ្ទាំងកម្រាលថ្មពួកចាស់ងូតអង្គុយស្ងៀមស្ងាត់គយគុណលបែងកំសាន្តនៃក្មេងៗដោយពេញចិត្តហើយនឹកស្ដាយខ្លះផងមិនដឹងក្នុងឱកាសវាកងនេះតិឃាវុធខំព្យាយាមរើពិនិត្យរើទន្ទិញឡើងវិញនៅមេរៀនទាំងឡាយបំរុងនឹងប្រឡងចូលក្នុងខែមិថុនាខាងមុខឲ្យបានជោគជ័យមួយអាទិត្យម្ដងអ្នកកំឡោះតែងសរសេរសម្បត្តិជាភាសាអង់គ្លេសដាក់ប្រៃសណីផ្ញើទៅឆោមស្និទ្ធដែលនាងតបមកវិញថានាងបានទៅលេងកែបនឹងបុគ្គលលុះដល់ពេលត្រឡប់ចូលរៀនវិញអ្នកកំឡោះគិតតែសំលៀងប្រាជ្ញាសម្រាប់ចំណេះបំរុងនឹងយកឲ្យបាននៅមធ្យមសិក្សាទី1ដែលជាដំណាក់កាលដំបូងក្នុងដំណើរឆ្ពោះទៅរកអនាគតខែឧសភាកន្លងផុតទៅដោយបានបើកឱកាសឲ្យគូជីវិតបានជួបភក្តិគ្នាតែ2ដងហើយក្នុងពេលមួយយ៉ាងខ្លីទៀតមិថុនាហូរចូលមកនាំឲ្យមានការរៀបចំផ្ដាច់ព្រាត់កាន់តែគៀកដើម្បីកុំឲ្យរាយមេគំនិតតិឃាវុធបដិញ្ញាថាខ្លួននឹងទៅលេងផ្ទះនាងទៀតលុះតាតែបានប្រឡងជាប់នៅល្ងាចមួយតិឃាវុធបានយកដំណឹងប្រឡងជាប់នេះទៅប្រាប់គ្រួសារនឹងច័ន្ទមនីដើម្បីឲ្យគេជួយត្រេកអរនៅក្នុងកែអដ្ឋានលោកទេពកោសលនិងកូនស្រីអង្គុយមើលមុខគ្នាដោយទឹកភ្នែកហូររហែងលុះទទួលបានសេចក្តីសរសើរនិងអបអរសាទរយ៉ាងរាក់ទាក់តែថ្លែងនៅសម្លេងក្រៀមក្រំរួចហើយអ្នកកំឡោះក៏សូមអភ័យទោសហើយដណ្ដឹងសួរអំពីដើមហេតុដែលនាំឲ្យមានរំជួលដូច្នេះលោកទេពកោសលនិយាយថាកាលពីម៉ោង3រសៀលនេះមានខ្សែលួសមកប្រាប់ថាម្ដាយច័ន្ទមនីគេឈឺធ្ងន់យើងនឹងចេញដំណើរនៅព្រឹកស្អែកនេះបាទយើងតចូលមកដល់វគ្គទី5ពពកខ្មៅបាំងមេឃាមហាវិស្មកាលធំវាកងធំឈប់ពីខែក្រោយពីបានប្រឡងជាប់ដោយជោគជ័យគួរណាស់ជាឱកាសសប្បាយបរិបូរណ៍តែមិនដូច្នេះឡើយតិឃាវុធស្ថិតក្នុងទិវារាត្រីអាប់អួរព្រោះមានសេចក្តីនឹករលឹកនិងភ័យព្រួយយូរលេចសម្បត្តិមួយពីប្រទេសថៃហើយថ្ងៃនោះឯងអ្នកកំឡោះបានស្គាល់សុភមង្គលថ្លាស្អាតឥតមន្ទិលនាងច័ន្ទមនីបានជូនដំណឹងពីសុខភាពម្ដាយរបស់នាងដែលបានធូរគ្រាន់បើតែមិនទាន់ផុតភ័យនៅឡើយនាងរៀបរាប់ពីសេចក្តីនឹករលឹកហើយពិពណ៌នាអំពីសេចក្តីស្នេហាដែលធ្វើឲ្យក្រៀមក្រំហារតីព្រោះឃ្លាតបែកឆ្ងាយគ្នាកក្កដាបានលិចទៅក្នុងមហាសមុទ្រនៃសុគាសីហាហើយចូលមកផ្លាស់ពេលដោយនាំទាំងសេចក្តីថប់ព្រួយកាន់តែច្បាស់ឡើងស្ថានភាពពិភពលោកកាន់តែតានតឹងស្រមោលសង្គ្រាមកាន់តែចូលខិតជិតមករវាងមួយអាទិត្យម្ដងតិឃាវុធបានមកលេងផ្សារស្វាយប៉ោទិញកាសែតអានហើយស្ដាប់ដំណឹងតាមវិទ្យុនៅផ្ទះមិត្តភ័ក្តិ
មានថ្ងៃមួយនៅចុងខែសីហាអ្នកកំឡោះបានសុំឪពុកម្ដាយមកស្នាក់នៅផ្ទះពួកម៉ាក់តាំងនៅត្រើយខាងកើតនៃស្ទឹងសង្កែគេហដ្ឋាននោះឯងមានវិទ្យុមួយគ្រឿងប្រដាប់ដោយខ្សែអាកាសចងយ៉ាងខ្ពស់ភ្ជាប់នៅនឹងថ្នាលឫស្សីដែលដោតនៅលើដំបូលល្ងាចឡើងអ្នកចិត្តខាងមកជួបជុំស្ដាប់ដំណឹងពីព្រៃនគរឬបាងកកត្បិតពេលនោះភ្នំពេញយើងពុំទាន់មានគ្រឿងផ្សាយសម្លេងទំនើបបែបនេះនៅឡើយទេអ្នកណាដែលចេះភាសាបរទេសមាននីតិបកប្រែដំណឹងប្រាប់គ្នាជប់ឡើងជន 4-5 នាក់ដែលឃ្លានដំណឹងជាងគេឯទៀតតែងដេកចាំយាមជុំវិញតុវិទ្យុប្រុងនឹងក្រោកស្ដាប់តគ្នានៅសម្លេងផ្សាយចេញពីប្រទេសរុស្ស៊ីស៊ុយអែតអាល្លឺម៉ាញបារាំងអ៊ីតាលីអង់គ្លេសទូគីសហរដ្ឋអាមេរិកអូស្ត្រាលីទីឃាវពុតស្ដាប់បណ្ដាបកប្រែសង្ខេបបណ្ដាប្រាប់អ្នកផងដែលពុំចេះភាសាបារាំងលុះចប់ផ្សាយកាលណាទើបនិយាយពិស្ដារទាំងស្រុងតែម្ដងបន្ទាប់មកទើបនាំគ្នាធ្វើអត្ថាធិប្បាយបដូរយោបល់ទាល់តែស្បាយកម្លាំងក៏លក់នៅគៀនរ៉ាឌីយ៉ូនោះទៅលុះព្រឹកឡើងក៏នាំគ្នាក្រោកស្ដាប់ទាំងសើងមើងនៅព័ត៌មានពីព្រៃនគរទៀតសង្គ្រាមលោកលើកទី2ក៏ចាប់ផ្ដើមដែលត្រូវលេបថេរវេលាជិត6ឆ្នាំទើបអេវ៉ាន់ថ្ងៃទី10កញ្ញាទីឃាវពុតបានជិះរថភ្លើងមកភ្នំពេញដែលមានស្ថានភាពប្លែកឆ្ងាយពីសពដងពេលថ្ងៃទាហានដើរទៅមកតាមវិថីកាន់តែមានចំនួនកើនឡើងជាលំដាប់បារាំងស៊ីវិលដែលទាហានឃាវពុតធ្លាប់ស្គាល់រៀងមកឥឡូវជាប់កំណែនពាក់ឯកសណ្ឋានកគីមានស័ក្តិមានយសយប់ឡើងវិធានការងងឹតខាងក្រៅពន្លត់ភ្លើងតាមថ្នល់ឯតាមផ្ទះក៏ទទួលបង្គាប់ឲ្យបិទបាំងទ្វារបង្អួចកុំឲ្យមានរស្មីចាំងចេញទៅក្រៅបានដែរដោយលើដំណឹងថានឹងមិនមានបើកថ្នាក់ទស្សនវិទូទៀតទេព្រោះខ្វះសាស្ត្រាចារ្យទីឃាវពុតក៏ចូលទៅសួរទៅដល់ការិយាល័យនៃលីសេនៅចុងខែកញ្ញាថ្នាក់ទស្សនវិជ្ជាក៏បើកបង្រៀនដែលមានទីឃាវុធជាមួយមិត្តភ័ក្តិ7នាក់យួន1និងបារាំង2នាក់ក៏ចាប់រៀនទាំងប្រដាប់ប្រដួសព្រោះគ្រូរវល់ហ្វឹកហ្វឺនខាងក្បួនទាហានមិនសូវមានពេលមកបញ្ជូលបង្រៀនទេក្រោយដើរតតបបានជា2ខែមកថ្នាក់ទស្សនវិជ្ជានៅវិទ្យាល័យស៊ីសវណ្ណក៏ត្រូវបិទទ្វារជាស្ថាពរឯសិស្សខ្មែរទាំងឡាយត្រូវគេបញ្ជូនឲ្យទៅរៀននៅវិទ្យាល័យពេត្រុលនៃព្រៃនគរនៅទីនោះរាជការលីសេបង្គាប់យុវជនយើងដើររកផ្ទះជួលនៅខាងក្រៅព្រោះសិស្សដេកក្នុងពេញអស់ហើយយុវជនកំសត់យើងក៏នាំគ្នាជួបចាងវាងវិទ្យាល័យដែលជាជាតិបារាំងពួករាជការខាងស្រុកខ្មែរជជែកសុំឲ្យសិស្សរបស់ខ្លួនអាស្រ័យនៅក្នុងសាលាបារាំងនេះក៏សម្ដែងកំហឹងយ៉ាងសាហាវស្រែកឡូឡាដាក់យុវជនដែលឥតមានទោសពៃអ្វីសោះថែមទាំងពោលពាក្យចាក់ដោតមកលើយ៉ាងធ្ងន់ធ្ងរទៀតផងទប់នឹងអំពើអយុត្តិធម៌នេះមិនបានទីឃាវពុតក៏តបឆ្លើយពី3ម៉ាត់ហើយដើរចេញមកឡើងឡានឈ្នួលជាមួយវេគីត្រឡប់មកភ្នំពេញអ្នកកំឡោះក៏បង្ខំចិត្តលាចាកកិច្ចសិក្សាហើយក៏ឡើងពាក្យសុំធ្វើការខាងមន្ត្រីរដ្ឋបាលនៅដើមខែកុម្ភៈឆ្នាំ1940ក្រសួងមហាផ្ទៃបានហៅទីឃាវុធឲ្យចូលទៅធ្វើការហើយចាត់ឲ្យទៅធ្វើជាបាឡាត់នៅខេត្តពោធិ៍សាត់បាទជាបន្តចូលដល់វគ្គទី6សេចក្តីលំបាកនៃរាជការតូចពូហេងមីងក្អាត់ជាប្តីប្រពន្ធរស់នៅខេត្តពោធិ៍សាត់ពួកគាត់មានកូនស្រីចំនួន3នាក់គឺនាងមួយបានប្តីគ្រូបង្រៀននាងមួយទៀតបានទៅថៃពេទ្យសត្វហើយនាងពៅបង្អស់បានទៅតិចម្នាក់នៅក្រុមសុរិយោដីកូនមានប្តីស្រីបែកផ្ទះសម្បែងអស់ហើយពូហេងនិងមីងក្អាត់ស្គាល់តែបរមសុខថ្ងៃឡើងពូហេងតែងថែសួតដំណាំដាំដុះមិនឈប់ដៃទេព្រឹកឡើងមីងក្អាត់តែងទូលចេកល្មុតដំឡូងស្លាតាមរដូវទៅលក់នៅឯផ្សារនៅរដូវវស្សាពូហេងនិងមីងក្អាត់នាំគ្នាទិញភ្លៀងញ័រក៏ក្អិច
ម្លោះហើយផលនៃការត្បិតត្បៀតសន្សំយ៉ាងណាក៏មិនព្រមនៅចេះតែរសាត់អស់ទៅពូហេងនិងមីងក្អាត់ក៏បានរៀបចំបំបែកល្បែងផ្ទះធ្វើជាបន្ទប់ជួលថ្ងៃមួយតិឃាវុធដែលទៅមកដល់ខេត្តពោធិ៍សាត់ថ្មីថ្មោងក៏ចូលមកមើលកន្លែងឃើញសាច់ថាសមនឹងចិត្តព្រោះយល់ថាជាកន្លែងស្ងាត់ហើយថ្លៃឈ្នួលថ្នោតមុនពេលឡើងឡានឈ្នួលមកកាន់តំណែងដំបូងនេះឪពុកម្ដាយបានឲ្យប្រាក់កូន150រៀលតិឃាវុធទាស់ចិត្តខ្នាញ់ជាងគេគឺលោកចៅហ្វាយខេត្តព្រោះគាត់ជាមន្ត្រីពូកែអែបអបបារាំងប្រព្រឹត្តអំពើពុករលួយកេងប្រវ័ញ្ចចូលចិត្តផឹកស៊ីស្រីញីចៅហ្វាយស្រុកណាដែលចង់បានបន្ទូលល្អដើម្បីឡើងស័ក្តិរហ័សត្រូវរៀបចំជប់លៀងអញ្ជើញគាត់មកសែនជាញឹកញាប់ល្ងាចថ្ងៃសៅរ៍មួយចៅហ្វាយស្រុកម្នាក់បានអញ្ជើញទាំងរាជការសាលាខេត្តនិងសាលាដំបងឲ្យទៅលេងសប្បាយនៅកន្លែងជិតទីប្រជុំស្រុកដែលនៅចម្ងាយ10គីឡូម៉ែត្រពីពោធិ៍សាត់តិឃាវុធនិងសភាចាស់បរោះម្នាក់ឈ្មោះប្រម៉ោតដែលជាអ្នកពុំចេះផឹកស្រាពុំសប្បាយនឹងស៊ីផឹកក៏បបួលគ្នាដើរចេញឆ្ងាយប្រម៉ោតដូចជាបញ្ជុលប្រាប់ថាបើយើងមិនមកតាមគេមិនបានទេបើពុំនេះទេគេចាត់យើងជាមនុស្សឆ្វេងជាមនុស្សចូលធ្លុងគេពុំចុះគេអាចធ្វើរបាយការណ៍សម្ងាត់ប្តឹងបង្កាច់យើងខាងរាជការខាងក្នុងពុំដឹងអីសោះក៏ផ្លាស់ទីយើងទីណាត់ទីណែងឬផ្អាកថ្នាក់យើងមិនឲ្យឡើងថ្នាក់យូរតិឃាវុធមានមុខតំណែងខាងទូតតាហើយកាន់បញ្ជីសម្ភារៈរវាង2ខែមុននេះតកែហុងឈីបានចូលដេញថ្លៃទទួលដីឯកសណ្ឋានប៉ូលីសខេត្តចំនួន500សម្រាប់ក្នុងពេលនោះហុងឈីហ៊ានថ្លៃយ៉ាងថោកជាងគេបំផុតអ្នកចូលដេញថ្លៃឲ្យទៀតពោលថាយកថ្លៃយ៉ាងនេះពិតជាខាតពុំខានតែតកែហុងឈីគាត់ឆ្លាតណាស់ថ្ងៃមួយនៅពេលជិតដល់ម៉ោងចេញពីធ្វើការហុងឈីចូលជួបតិឃាវុធនៅក្នុងបន្ទប់ការិយាល័យគាត់ថារកសាច់សម្ពុតឲ្យបានដូចប៉ានរាជការពុំបានទេតែមានសម្ពុតមួយធឺទៀតដែលមានសាច់ស្រអិនដៀងគ្នាថាហើយហុងឈីទាញយកជំនាក្រណាត់សម្ពុតពីរបែបមកដាក់ជិតគ្នាឲ្យលោកបាឡាត់មើលហើយទាញស្រោមសម្បត្តិពីក្នុងហៅប៉ៅលើកជូនដល់ដៃពីរទៅមន្ត្រីហើយនិយាយថាជាសេចក្តីសារស័ព្ទបំភ្លឺស្ថានភាពរបស់ខ្លួនក្នុងការដេញថ្លៃដោយល្ងាចនេះខ្លួនបានណាត់ជួបនឹងប្រម៉ោតថាជិះតូចក្រយានលំហែតាមដងស្ទឹងតិឃាវុធក៏ប្រមូលសោមសម្បត្តិនិងប៉ាន់សម្ពុតទាំងពីរបែបដាក់ក្នុងកាតាបទីមិនកំឡោះទាំងពីរជិះកង់ទន្ទឹមគ្នាផ្នែកគុណមើលទេសភាពតាមមាត់ស្ទឹងក្នុងពេលដែលព្រះអាទិត្យជិតអស្តង្គតប្រម៉ោតនិយាយថាផ្ទះប្រក់ក្បឿងនៅត្រើយម្ខាងនោះជាផ្ទះរបស់ដង្ខៅហុងឈីគាត់ទទួលជប់លៀងអ្នករាជការដោយអត់រួញរានឹងចាយវាយទេតែកាលណាគាត់ចាយមួយកាក់មុខតែគាត់បានចំណេញ1រៀលឬ2រៀលហើយគាត់ញុញីអ្នកក្រតប៉ែហុងឈីនេះកំពុងដើររកទិញសម្ពុតបាតផ្សារកញ្ចាស់យកទៅដេរដាក់ឲ្យរាជការហេតុនេះហើយបានជាគាត់ហ៊ានថ្លៃថោកជាងគេនៅយប់នោះតិឃាវុធដេកមិនលក់ដោយសារតែប្រាក់500រៀលច្រកក្នុងស្រោមសម្បត្តិដែលហុងឈីបានប្រគល់ឲ្យអ្នកកំឡោះសិញ្ជឹងទៅក្នុងចិន្តាបើអញទទួលយកទៅម្លេះសំអញនឹងសងជំពាក់ប្រាក់ដែលបានខ្ចីពួកម៉ាក់យកមកទិញប្រដាប់ប្រដាផ្សេងបានរួចជ្រះស្រឡះរំប្រឹងប្រាក់ខែអនាគតបានត្រឹម46រៀលកាត់ថ្លៃបាយឈ្នួលផ្ទះថ្លៃគុយទាវឈ្នួលបោកអ៊ុតខោអាវអស់ចេញមួយខែនៅសល់មិនបាន5រៀលផងប៉ុន្តែមានគំនិតមួយលេចធ្លោឡើងបើអញទទួលយកសំណុកនេះទៅប៉ូលីសដែលបានទទួលបញ្ញត្តិឲ្យស្លៀកពាក់ខោអាវនេះបាន1ឆ្នាំមុខជាវេទនាធំហើយ2ខែមិនទាន់មុខជារហែកខ្ទេចប៉ូលីសម្នាក់បានប្រាក់ខែតែ12រៀលទេគិតសពទៅមិនត្រូវសប្បាយតែឯងហើយឲ្យមនុស្ស500នាក់ទៀតរងវេទនាដោយសារខ្លួនយ៉ាងនេះសោះមួយទៀតខ្លួនបានតាំងចិត្តតាំងពីនៅក្នុងសាលាមកថាស្អប់ពើអំពើពុករលួយណាស់
มันก็ใบเลี้ยบองอุดมแต่คลวนตั้งปีดามตีอย่างนี้เตลูกบ้านสบายจัดอย่างนี้หายมันใจกำลอกก็ทู่ตรุมเพลียงปรึกนี้anhหนึ่งให้ของชีเอายกประจังไรนี่ตะเวนจอกanh mình trời cả tê bạn giờ mình to cho đồ vẹt thì phẩm píสถานการณ์กันแต่อับอัวตั้งปีติเขียบทบ้านประกอบประพรำโรยเรียลเอาหงชีวิงปีคายบ้านกันล้องพอดเตอร์น้องเป้ได้โจมกจูบหนึ่งโลกบาลัดเลือกกล่าวนี้ชมุนตุจรัดบ้านทั่วมุกกระมือใต้ติเขียบทบนบ้านจับอารมณ์นั่งเกะยาประเฮินกองกายหนุกลายថ្ងៃមួយក្នុងខែឧសភាគឺក្នុងពេលដែលអ្នកម៉ៅកាចិត្តយកឯកសណ្ឋានប៉ូលីសមកជូនរាជការស្រាប់តែមន្ត្រីម្នាក់ចូលមកជម្រាបលោកបលាត់ថាចៅហ្វាយខេត្តចង់ជួបលោកចៅហ្វាយខេត្តបានបញ្ជាឲ្យទីឃាវុធចុះហត្ថលេខាទទួលយកកំណត់សម្ពុតរបស់ហុងឈីតែមន្ត្រីកំឡោះមិនព្រមឡើយធ្វើឲ្យចៅហ្វាយខេត្តខឹងច្រឡោតពីម៉ោងក្រោយមកទីឃាវុធក៏បានទទួលលិខិតបង្គាប់ឲ្យចេញត្រួតពន្ធដែលទាបានតាំងឃុំនានានៅស្រុកបាកាននិងក្រគរបេសកកម្មនេះត្រូវចំណាយពេល2សប្តាហ៍យ៉ាងតិចពលគឺល្មមតែផុតថ្ងៃណាត់ដែលត្រូវទទួលឯកសណ្ឋានប៉ូលីសយ៉ាងនេះហើយទើបមានដីកាខេត្តមួយតែងតាំងលោកผู้ជួយខេត្តជាអ្នកទទួលភ័ណ្ឌទាំងអស់ជំនួសទីឃាវុធដោយយកលេសថាបាឡាត់នេះជាប់រវល់ទៅបំពេញមុខនីតិមួយយ៉ាងសំខាន់មានដំណឹងលហិតលហៀងថាក្នុងរឿងខោអាវប៉ូលីសនេះលោកចៅហ្វាយខេត្តបានចំនួនមួយខ្ទាស់ធំពីសេចក្តីដឹងគុណនៃហុងឈីបាននឹកដល់រឿងនេះកាលណាលោកបាឡាត់ក៏ក្តៅក្រហាយតែមិនដឹងធ្វើដូចម្តេចកើតស្ថានភាពក្នុងសកលលោកកាន់តែធ្លាក់ដុនដាបទៅអាល្លឺម៉ង់វាយបានស្រួលហូឡង់បេសិកនិងបារាំងនៅឥណ្ឌូចិនជប៉ុនឡើងចាកាន់តែប្រហើនដាក់កម្រិតឲ្យគេឯងកាន់តែធ្ងន់ឡើងនាយករដ្ឋមន្ត្រីសៀមបានប្រកាសថាចាប់ពីថ្ងៃទី24ខែមិថុនាគ្រិស្តសករាជ1939នេះតទៅប្រទេសសៀមត្រូវប្រែជាថៃឡង់ក្នុងគោលបំណងលេបយកប្រទេសលាវនិងភូមិខ្លះក្នុងដែនតុងកឹងដែលជាទីលំនៅរបស់ប្រជាជនពូជអម្បូរថៃព្រមទាំងប្រទេសកម្ពុជានៅក្នុងខែសីហាជនហោះសៀមបានលួចរំលោភមកបាយខិត្តប័ណ្ណលើដែនកម្ពុជាទាមទារយកខេត្តបាត់ដំបងនិងសៀមរាបថែមទៀតក្នុងពេលដើរទស្សនាការតាមឃុំនានាដោយបានបង្គាប់មកទីឃាវុធតែងទំពាអៀងនៅសេចក្តីក្តៅក្រហាយពីរយ៉ាងខំមួយនឹងចៅហ្វាយនេះស្ដីបន្ទោសទាំងទៅទឹងទឹះហើយខំមួយទៀតនឹងប្រទេសសៀមដែលចង់ទាមទារចំណាយផ្ដាច់ខេត្តជាទីស្នេហាក្រោយដែលបានដេកដើរឲ្យស្រុកស្រែ17ថ្ងៃមកល្ងាចមួយនិមន្តកំឡោះក៏បកមកដល់ផ្ទះពូហ៊ីងមីងក្អាត់វិញទីឃាវុធបានចាប់រើបាច់សម្បត្តិនិងកាសែតដែលមន្ត្រីសាលាខេត្តបានយកមកផ្ញើនឹងមីងក្អាត់ទីឃាវុធបានសង្កេតអក្សរនៅលើស្រោមសម្បត្តិមួយដែលស្គាល់ជាក់ជាអក្សរវេគីជាមិត្តភ័ក្តិរបស់ខ្លួនវេគីបានបោះបង់កិច្ចសិក្សាដំណើរគ្នានឹងទីឃាវុធដែរហើយបានសុំធ្វើការនៅក្នុងក្រុមសម្ងាត់វេគីបានសរសេរថាលោកទេពកោសលពិតជានាយទាហានសៀមមែនតែគាត់មិនបានភៀសខ្លួនដោយជាប់ចោទថាបានរួមគំនិតជាមួយពួកបាក់បោធ្វើរដ្ឋប្រហារទេគាត់ជាចារៈបរោះដែលបន្លំធ្វើជាអ្នកភៀសខ្លួនក្នុងពេលមានកលយុគដើម្បីលួចមកស៊ើបដំណឹងនៅប្រទេសយើងកាលពីខែវ៉ាកងមុននេះយើងបានជូនគាត់ដើរលេងក្នុងខេត្តសៀមរាបគាត់ឆ្លៀតឱកាសដើរថតវាលកប៉ាល់ហោះនិងបន្ទាយទាហានសេចក្តីសម្បត្តិនេះនាំឲ្យទីឃាវុធរោរៀលអន្ទះអន្តែងក្នុងខ្លួនក្រៃលែងដោយទ្រាំនៅធ្វើការខេត្តពោធិ៍សាត់ទៀតពុំកើតព្រោះចៅហ្វាយនាយស្អប់ខ្លួនហើយមានបំណងចង់ជួយជាកម្លាំងប្រទេសជាតិទីឃាវុធបានស្ម័គ្រចិត្តចូលធ្វើទាហាននៅដើមខែកញ្ញារាជការបានបញ្ជូនអ្នកកំឡោះឲ្យមកវឹកពើនៅបន្ទាយមាសក្នុងខេត្តកំពង់ឆ្នាំងភូមិរមាសជាទីប្រជុំជនសំខាន់មួយតាំងនៅលើផ្លូវរថភ្លើងទៅបាត់ដំបងដោយសារសេចក្តីផ្ចិតផ្ចង់ទីឃាវុធបានហាត់ក្នុងអំឡុង3ខែ
ក៏ចេះយ៉ាងស្ទាត់ជំនាញក្នុងក្បួនទាហានក្នុងថេរវេលាដដែលនេះស្ថានភាពកាន់តែធ្លាក់ដុនដាបទៅរកគ្រោះថ្នាក់កងឯកភាពរបស់តិឃាវុធបានទទួលបង្គាប់មកផ្ដុំក្នុងបរិវេណសេរីសុភ័ណ្ឌក្រុមសេនាធិការបារាំងក៏ខំប្របែប្រមូលទាហាននិងយោធាមធ្យោបាយមកផ្ដុំនៅកន្លែងណាដែលអាចគ្រោះថ្នាក់មុនគេនៅថ្ងៃទី28ធ្នូសៀមកាន់តាហ៊ានខ្លាំងឡើងហើយបានចូលមកវាយប៉ុកភេលេងឥឡូវហៅคล้ายថាបៃលិនដោយចេញមុខនៅថ្ងៃទី8មករាគ្រិស្តសករាជ1941សៀមចូលមកដុតបំផ្លាញមន្ទីរទាហានក្រុមរក្សាស្រុកនៅប៉ោយប៉ែតហើយកងអាកាសគេប្រហើនហោះមកទម្លាក់ក្របបែកនៅក្រុងសេរីសុភ័ណ្ឌមង្គលបុរីបាត់ដំបងស្ទឹងត្រែងបណ្ដាពលរដ្ឋខ្មែរចាស់ក្មេងប្រុសស្រីស្លាប់បាត់បង់ជីវិតអស់ជាច្រើននៅថ្ងៃទី9និងថ្ងៃទី10ខែដដែលក្រុងសៀមរាបក៏ទទួលសេចក្តីវិនាសពីលើអាកាសយ៉ាងដំណំដែរក្នុងថ្ងៃលើកក្រោយកងយន្តហោះប្រដេញបារាំងបំផ្លាញយន្តហោះទម្លាក់គ្រាប់បែកសៀមបានមួយគ្រឿងនៅថ្ងៃទី10មករាកងទ័ពសៀមបានឆ្លងព្រំដែនមកវាយប៉ុស្តិ៍សំរោងខេត្តសៀមរាបហើយនៅជាងដង្គមនិងក្បាលក្របីប៉ោយប៉ែតនៅថ្ងៃទី16ដែលជាថ្ងៃកំណត់របស់ក្រុមសេនាធិការបារាំងថានឹងលើកទ័ពទៅវាយកម្ចាត់ទ័ពសៀមមិនឲ្យដឹងខ្លួននោះបែរជាទៅបរាជ័យទៅវិញក្រុមសេនាធិការសៀមមានចារៈបុរសស៊ើបបានដឹងច្បាស់ជាមុនបានប្រុងប្រៀបខ្លួនរួចជាស្រេចនៅថ្ងៃនោះចាប់ពីម៉ោង3ទៀបភ្លឺកងទ័ពបារាំងបានចេញពីទីតាំងធម្មតាទៅពួនបង្កប់ក្នុងព្រៃគ្រានោះព្រឹទ្ធបាលតិឃាវុធបានទទួលបង្គាប់ផ្នែករបស់ខ្លួនទៅចាំស្ទាក់ត្រង់ច្រកកូនអូមួយនៅក្នុងសមរភូមិប្រយុទ្ធតិឃាវុធត្រូវរបួសធ្ងន់ធ្ងរសន្លប់បាត់ស្មារតីនៅលើលេនដ្ឋានបាទជាការសង្ខេបក្រាបស្នេហាក្រុងអរញ្ញជាទីប្រជុំជនតូចមួយតាំងក្នុងដែនថៃជិតព្រំដែនខ្មែរមានផ្លូវដែកនិងផ្លូវថ្នល់ភ្ជាប់ទីនេះទៅក្រុងបាងកកតាំងពីសង្គ្រាមរវាងថៃបារាំងនៅឥណ្ឌូចិនបានផ្ទុះឡើងកាលណាអរញ្ញក៏ក្លាយជាទីសំណាក់ភាគច្រើននៃជនពាក់ឯកសណ្ឋាននៅវត្តមួយឆ្ងាយពីផ្សារបន្តិចរាជការបានកែមយកសាលាធំសម្រាប់ព្រះសង្ឃនិមន្តឆាន់មករៀបតុបតែងជាមន្ទីរពេទ្យវះកាត់បណ្ដោះអាសន្នមន្ទីរពេទ្យនេះមានដុកទ័រស័ក្តិ5ជាមេហើយដុកទ័រស័ក្តិ3 2នាក់ទៀតជាអ្នកជំនួសគលានុបដ្ឋាយិកា15នាក់ដែលសុទ្ធតែនារីស្ម័គ្រចិត្តចាំបម្រើការក្រោមបង្គាប់ស្រីម្នាក់ជាមេធំនាងច័ន្ទមនីកាលណាឃើញថាម្ដាយនាងបានធូរស្រាលហើយនាងក៏បានសុំអនុញ្ញាតពីអ្នកមានគុណទាំងពីរដើម្បីស្ម័គ្រចិត្តចូលវឹកវើជាគលានុបដ្ឋាយិកាព្រោះនាងយល់ថាការថែរក្សាអ្នករបួសក្នុងពេលមានសង្គ្រាមជាអំពើកុសលផងហើយជាឱកាសបំពេញករណីយកិច្ចចំពោះជាតិផងនាងពុំចូលចិត្តឲ្យកើតសង្គ្រាមទេតែធ្វើដូចម្ដេចបើអ្នកគ្រប់គ្រងប្រទេសនេះបាននាំមិត្តភូមិឲ្យរមាលចូលក្នុងភ្នក់ភ្លើងយ៉ាងនេះទៅហើយនាងយល់ថាគប្បីពលរដ្ឋទាំងឡាយបំពេញករណីយកិច្ចតែរៀងខ្លួនក្រោយពេលនាងបានហាត់រៀនខាងព្យាបាលអ្នករបួសនិងថែជំងឺបាន3ខែមកគឺនៅពេលដែលស្ថានភាពបានចោទចំហាយកាន់តែក្តៅឡើងរាជការក៏បានចាត់ឲ្យនាងមកធ្វើការប្រចាំមន្ទីរពេទ្យអរញ្ញនៅរសៀលថ្ងៃទី16មករាកងរថយន្តពេទ្យបានផ្ទុកអ្នករបួសមកឲ្យមន្ទីរពេទ្យវះកាត់កាកបាទក្រហមថៃប្រមូលរើសយកពុំថាទាហានរបួសជាតិសៀមឬទាហានសហព័ន្ធឥណ្ឌូចិនទេរវាង3ម៉ោងមកហើយរថយន្តកាកបាទក្រហមបានជញ្ជូនអ្នករបួសមកប្រគល់ឲ្យមន្ទីរពេទ្យក្នុងវត្តទាំងពេទ្យធំទាំងសហការិនីបានវះកាត់ដាក់ថ្នាំឬរុំរបួសអត់បានឈប់ដៃឡើយនៅម៉ោង5រសៀលរថយន្តខ្វែងជើងក្អែកក្រហមមួយឈប់នៅត្រង់មាត់ជណ្ដើរនាងច័ន្ទមនីគ្រាន់តែចោលភ្នែកមួយភ្លែតក៏ញ័របេះដូងព្រួយរន្ធត់ដើម្បីឲ្យអស់ពិភ័លនាងបានទាញដៃស្ដាំអ្នករបួសមកមើលនៅលើបន្ទះស្ពាន់មានឆ្លាក់អក្សរបារាំងថាព្រឹទ្ធបាលតូ
ទីឃាវុធលេខប្រចាំខ្លួន1 3 3 3 9នាងច័ន្ទមនីបានបរិច្ឆេទឈាមជួយសង្គ្រោះអ្នកជំងឺលុះងើបពីអស់កម្លាំងនាងច័ន្ទមនីក៏មនីសួរដំណឹងភ្លាមពីអ្នករបួសមិត្តនារីម្នាក់ឈ្មោះសុំចិត្តឆ្លើយថាទាហាននោះឡើងសម្បល់ស្រស់ឡើងវិញហើយឥឡូវនេះក៏ចាប់ដឹងខ្លួនបន្តិចម្ដងផងដែរនាងច័ន្ទមនីទទួលដំណឹងនេះត្រេកអរណាស់ហើយនាងក៏អធិប្បាយរៀបរាប់អំពីអនុស្សាវរីយ៍ពីប្រទេសកម្ពុជាឲ្យសហជីវនីស្ដាប់នៅជប់នោះទីឃាវុធសន្លប់បាត់ស្មារតីទៀតហើយកម្ដៅឡើងដល់40អង្សាដោយសារមុខរបួសឆ្អឹងជំនីហើមច្រើនជាងមុនហើយគុំខ្ទុះផងនាងច័ន្ទមនីស្នើសុំអនុញ្ញាតពីលោកដុកទ័រដឹកអ្នករបួសទៅក្រុងថេពដោយឡានផ្ទាល់ខ្លួនមន្ទីរពេទ្យសេនារៈនៅវិថីរាជធានីជារោងព្យាបាលមួយប្រកបដោយអគារមានក្បាច់ក្បូរបែបជាន់ចាស់នៅអឺរ៉ុបក្រោយពេលពេទ្យបានវះទម្លាយមុខដំបៅបង្ហូរខ្ទុះចេញហើយចាក់ថ្នាំគ្រប់យ៉ាងជីវិតនាយទាហានកំឡោះក៏ស្រវាចាប់បានបន្តិចម្ដងនៃឫសកែវនៃសង្សារវដ្តនាងច័ន្ទមនីលោកទេពកោសលព្រមទាំងភរិយានិងប្អូនឯទៀតបានយកចិត្តទុកដាក់មកសួរសុខភាពអ្នករបួសព្រឹកល្ងាចពំនួសថ្ងៃថ្នាំណាដែលពេទ្យគ្មានតែមានលក់នៅទីផ្សារងឹតតម្លៃយ៉ាងខ្ពស់នោះលោកទេពកោសលចាត់ឲ្យទិញអត់រុញរាទេធ្វើដោយម្ដេចឲ្យតែពិតនេះបានរំដោះផុតពីភ័យក្រោយពេលដែលទីឃាវុធចាប់ដឹងខ្លួនឡើងវិញនាងច័ន្ទមនីបានសង្កេតឃើញថាកាលណានាងមកសួរម្ដងមុខអ្នកជំងឺនេះឡើងក្រហមទុំខំមាត់គ្រឺតដោយក្រោធខឹងខ្លាំងហើយបែរភ្នែកចេញពមើលចំនាងទេដែលឃើញហេតុភេទយ៉ាងនេះច្រើនដងនាងក៏យល់ថាគូប្រចាំចិត្តខឹងនឹងនាងព្រោះប្រកាន់សេចក្តីស្នេហាជាតិនាងគិតឃើញថាមនោសញ្ចេតនាបែបនេះជាវត្ថុធម្មតាទេដូច្នេះហើយទើបនាងមិនប្រកាន់តបតវិញឡើយតាំងពីពេលនោះនាងពុំសូវមកញឹកញាប់ពេកទេព្រោះយល់ថាគប្បីបរោះនេះជាសះស្បើយមែនតែនសិនបញ្ជល់ឲ្យដឹងច្បាស់កន្លះខែក្រោយមកទីឃាវុធបានគ្រាន់បើមែនតែនក៏ដើរតិចចេញមកខាងក្រៅអង្គុយលើជើងម៉ាមួយមើលរស្មីព្រះអាទិត្យនាងច័ន្ទមនីស្លៀករ៉ូបពណ៌ផ្ទៃមេឃដើរចូលមកដោយសេចក្តីញញឹមពព្រាយដៃកាន់បាច់ផ្កាអ័រគីដេព្រមទាំងក្មេងស្រីម្នាក់កាន់ដោយកញ្ចប់មួយវិចដោយសម្ពុតមួយដើរតាមមកផងទីឃាវុធក្រោកឈរភ្លាមមុខរញ៉ៅតបនឹងនាងនារីដែលអោនខ្លួនលើកដៃសំពះយ៉ាងទន់ភ្លន់នាងរៀបនឹងផ្ដើមមាត់ចរចាស្រាប់តែទីឃាវុធបន្ទោសថាល្អហើយនាងចារនារីខ្ញុំធ្លាក់មកកណ្ដាប់ដៃនាងហើយយកទៅសម្លាប់តែម្ដងទៅល្អជាងកុំបាច់មកញញឹមលលួងធ្វើអ្វីទៀតខ្ញុំគ្មានការសម្ងាត់អីប្រាប់ទៀតទេមួយជីវិតខ្ញុំចាញ់បោកនឹងឯងតែម្ដងបានហើយថាហើយទីឃាវុធដើរចេញដោយពំចោលភ្នែកមើលធីតាល្អស្រស់ដែលទឹកភ្នែកហូរស្រប់ភក្ត្រាវគ្គទី9សន្តិភាពតូក្យូពិតមែនតែពេទ្យសៀមជួយថែរក្សារបួសខ្លួនឲ្យបានសះស្បើយតែទីឃាវុធចាត់ទុកជាការធម្មតាព្រោះបើមានទាហានសៀមត្រូវរបួសដូចខ្លួនក៏គង់មានពេទ្យខ្មែរគលានុបដ្ឋាយិកាខ្មែរបីបាច់យកចិត្តទុកដាក់ដូចគ្នាដែរអ្នកកំឡោះដេកទន្ទឹងដល់ថ្ងៃរងចាំត្រឡប់ទៅស្រុកវិញនៅយូរទៅសំអប់កាន់តែក្រាស់ឡើងទីឃាវុធមិនខ្ចីនិយាយរកអ្នកណាទេឬមិនគួរសមនឹងជនណាទាំងអស់សូម្បីតែសមាជិកកក្បាក្រហមក៏ដោយទីឃាវុធសញ្ជប់សញ្ជឹងតែម្នាក់ឯងទន្ទឹងរងចាំថ្ងៃដែលប្រទេសទាំងពីរត្រូវបដូរឆ្លើយសឹកគ្នាទៅវិញទៅមកបារាំងនិងសៀមនាំគ្នាទៅចរចាសន្តិភាពនៅទីក្រុងតូក្យូរាជធានីប្រទេសជប៉ុនសន្ធិសញ្ញាសន្តិភាពតូក្យូឬហៅកាត់ដោយខ្លីថាសន្តិភាពតូក្យូខេត្តរបស់ខ្មែរមានខេត្តបាត់ដំបងទាំងមូលមួយភាគធំនៃខេត្តកំពង់ធំសៀមរាបស្ទឹងត្រែងព្រមទាំងជំនៀខេត្តពោធិ៍សាត់មួយបន្ទះ
បានកាត់ទៅឲ្យសៀមគ្រប់គ្រងឈ្មោះខេត្តភូមិស្រុកទាំងនោះត្រូវបានគេដូរឈ្មោះទៅជាភាសាសៀមទាំងអស់ក្រោយពីបានត្រឡប់មកអំពីជាឆ្លើយសង្គ្រាមនៅក្រុងបាងកកមកទាហានកំឡោះក៏បានទទួលតំណែងថ្មីជាចៅហ្វាយស្រុកពួកទីប្រជុំជនពួកតាំងនៅខាងលិចរវាង15គីឡូម៉ែត្រពីទីក្រុងសៀមរាបពីពួកទៅស្ទឹងព្រះស្រុកជាព្រំដែនថ្មីក្នុងភូមិនេះមានចម្ងាយតែ7គីឡូម៉ែត្រតែប៉ុណ្ណោះដោយព្រំដែនខ្មែរសៀមថ្មីនៅជិតទីប្រជុំជនដូច្នេះបញ្ហាថ្មីកើតឡើងស្ទើរតែមិនលុះថ្ងៃនាំឲ្យអ្នកមានមុខតំណែងទូតត្រាមានទុកកង្វល់មិនចេះចប់ទេបន្តិចថាមានចៅលួចបន្តិចថាមានចៅប្លន់ថាមានរត់ពន្ធឆ្លងដែនខុសច្បាប់អ្នកនៅខាងដែនថ្មីរបស់សៀមក៏ដូចនៅខាងដែនខ្មែរដែរតែងលួចឆ្លងព្រំដែនទៅមកសួររកបងប្អូនរាជការសៀមបានតែងតាំងនាយអំភើគ្រប់គ្រងនៅសសរស្តម្ភហើយតែងតែមករួមរាក់ទាក់នឹងរាជការខ្មែរបារាំងជាញឹកញាប់ចៅហ្វាយស្រុកកំឡោះទាឃាវុធខំយកចិត្តទុកដាក់ប្រតិបត្តិការជួយសម្រួលទុកកង្វល់ប្រជារាស្ត្រជាជនរួមជាតិអ្នកខ្លះមានស្រែភ្លឺនៅខាងខ្មែរតែមានផ្ទះនៅខាងសៀមហើយខ្លះទៀតក៏ផ្ទុយទៅវិញដែលឃើញប្រជារាស្ត្ររហេមរហាមនឹងព្រំដែនអយុត្តិធម៌នេះខ្លាំងពេករាជការទាំងសងខាងក៏បានព្រមព្រៀងគ្នាចេញបាត់ជនណាដែលពើបលើបញ្ហានេះដើម្បីអនុញ្ញាតឲ្យឆ្លងកាត់ទៅវិញទៅមកបានត្រឹមជម្រៅ25គីឡូម៉ែត្រពីព្រំដែនរាជបានធូរទ្រូងគ្រាន់បើអ្នករាជការសៀមក៏កកលមករកតាក់ទងជាមួយអ្នករាជការខ្មែរទាឃាវុធជួបប្រស្រ័យនឹងរាជការសៀមបង្ក្រប់តែកិច្ចប៉ុណ្ណោះថ្មីបើនាយអំភើសសរស្ដំចេះតែគួសមមករកព្រមទាំងយកចំនួនខ្លះជាទឹកដោះគោកំប៉ុងជាដើមតែខាងខ្មែរយើងពុំសូវសម្បូរដោយមិនចង់ជំពាក់គុណគេយូរទាឃាវុធតែងតបស្នងវិញភ្លាមដោយត្រីងៀតត្រីឆ្អើរត្រីប្រមាទន្លេសាបដោយនាយអំភើចេះតែជជែកអញ្ជើញពេកហើយដ៏មានបំណងទៅមើលប្រជារាស្ត្រដែលឆ្លងទៅធ្វើស្រែភ្លឺនៅក្នុងដែនដីដែលទៅបានទៅសៀមផងទាឃាវុធក៏ចូលទៅស្នើការនេះចំពោះលោកចៅហ្វាយខេត្តព្រឹកប្រហៀមមួយមន្ត្រីសាលាស្រុកឈ្មោះថនបានយកចក្រយានជូនទាឃាវុធជិះទៅទិសខាងលិចឆ្ពោះទៅរកព្រំដែនស្ទឹងព្រះស្រុកនាយអំភើចាំទទួលមន្ត្រីខ្មែរដោយរីករាយរាក់ទាក់ហើយបាននាំសហសេវកខ្មែរដើរមើលគ្រប់ទិសទីដែលមានអ្នកស្រុកខាងពួកសៀមរាបមកជួររស់លុះដល់ថ្ងៃត្រង់នាយអំភើជជែកអញ្ជើញមន្ត្រីខ្មែរទៅពិសាបាយនៅផ្ទះខ្លួនទាឃាវុធបានប្រកែកដោយយកលេសថាមានការប្រញាប់តែមិនឈ្នះសេចក្តីគួរសមរបស់សៀមឡើយនាងចលនន់ជាភរិយារបស់នាយអំភើស្ទុះចុះពីលើផ្ទះលើកដៃសំពះភ្ញៀវកិរិយានិយាយទន់ភ្លន់សម្លេងសើចពីរោះកាយវិការសំសួននិងរបៀបតែងខ្លួននៃភរិយាក្មេងរបស់នាយអំភើបានធ្វើឲ្យចៅហ្វាយស្រុកកំឡោះរំលឹកដល់អនុស្សាវរីយ៍ចាស់ក្នុងពេលធាក់កង់ត្រឡប់មកស្រុកពួកវិញសេចក្តីពិភ័យគួចដុះឡើងក្នុងចិន្តារបស់ទាឃាវុធប្រសិនបើនាងច័ន្ទមនីនិងលោកទេពកោសលជាមនុស្សមានពុតត្បត់អាក្រក់មែនដេចក៏យកចិត្តទុកដាក់ថែទាំខ្លួនរហូតដល់ជាមានទាហានខ្មែរឯទៀតដែលត្រូវរបួសហើយបានមន្ទីរពេទ្យហើយបានមកដេកមន្ទីរពេទ្យសេនារៈដូចគ្នាបានប្រាប់ថាបើកុំតែមានសៀម2នាក់ឪពុកនិងធីតាដឹកខ្លួនមកដល់អរញ្ញទាំងយប់ដើម្បីយកមកថែរក្សានៅបាងកកទាន់ពេលវេលាទេម្លេះសំពិបាកនឹងជាហើយមើលទៅមានម្នាក់ទៀតបានបញ្ជាក់ថាកាលនៅអរញ្ញនាងសៀមបានព្រមមកពេទ្យយកបញ្ចូលបឺតយកឈាមនាងមកចាក់បញ្ចូលអតិឃាវុធទៀតផងប្រសិនបើខ្លួនទម្លាក់កំហុសហើយចោតគេទាំងផនច្រឡំមែនទ្រូងអើយសែនស្ដាយហើយអ៊ុលផ្សានៅក្រុងបាងកកត្រង់ចំពីក្រោយសួនសត្វដុសិតមានច្រកមួយបែកចេញពីថ្នល់ធំមានគេអដ្ឋានមួយធំស្រឡះជញ្ជាំងក្តារលាបពណ៌បៃតងចាស់
ដំបូលប្រក់ក្បឿងក្រមៅផ្ទះមានរូបរាងចាស់សួនដាំដោយរុក្ខជាតិដែលផ្ដល់ផ្កាផ្ដល់ម្លប់ច្រើនដំណមកហើយនៅក្នុងសង្កាត់នេះពុំសូវមានមនុស្សអ៊ូអរទេនារីម្នាក់អង្គុយយល់ជើងដៃកាន់សៀវភៅក្រាស់ធំមួយក្បាលផ្នែកសម្លឹងទៅឆ្ងាយឥតទីដៅទៀងយល់ច្បាស់នៅទំហំនៃកំផឹងដែលបោកបក់ជាព្យុះក្នុងទ្រូងបេះដូងកំឡោះជាគូប្រចាំចិត្តដែលចេះលើកស្ទួយករណីកិច្ចរបស់មាតុភូមិឲ្យបានខ្ពស់ផុតលើមនោសញ្ចេតនាទាំងពួងតែចរោតអីដល់ថ្នាក់ហួសទៅជាប្រហើនហើយប្រមាថមើងងាយសេចក្តីស្នេហាដូច្នេះនាងចាស់មនីកំពុងតែត្រេះរិះបញ្ហានេះស្រាប់តែលោកទេពកោសលដើរចូលមកដែលឃើញមុខកូនចេះតែក្រៀមក្រំឪពុកក៏បបួលកូនទៅដើរលេងមើលស្រុកទេសតាមការអញ្ជើញក្នុងសម្បត្តិរបស់ក្មួយគាត់ឈ្មោះសុវត្ថិនិងនាងនន់ដែលទើបបានទៅកាន់កន្លែងថ្មីជាអំភើនៅពេលរីរយដេជះសសរស្ដំនិងបង្ហោះទៅមើលអង្គរផងម្យ៉ាងទៀតគាត់ចង់ទិញដីស្រែមួយកន្លែងក្នុងចង្វាក់ខេត្តបាត់ដំបងហើយតាំងភូមិនៅទីនោះព្រោះនៅទីក្រុងជូអាប់អួរពេកទីឃាវុធតែងក្រោកពីប្រហៀមហើយដើរមើលត្រួតគុំផ្កានិងទ្វារស្មៅលម្អនៅខាងមុខសាលាស្រុកដើរបណ្ដើរគិតបណ្ដើរគិតអំពីពេលដែលលោកចៅហ្វាយខេត្តបានចាត់ខ្លួនឲ្យទៅភ្នំពេញថ្មីនេះដើម្បីបំពេញបេសកកម្មរាជការនិងអំពើខ្លួនបានជួបវិគីជាមិត្តធ្វើការនៅក្រុមសម្ងាត់កាលនោះភឿនទាំងពីរនាក់បាននាំគ្នាអាស្រ័យអាហារនៅភោជនីយដ្ឋានកុងសាងទីឃាវុធបានប្រាប់មិត្តអំពីខ្លួនត្រូវរបួសធ្ងន់ហើយខ្មាំងរើសយកទៅថែរក្សានៅអរញ្ញហើយនៅបាងកកទៀតអធិប្បាយអំពីលោកទេពកោសលព្រមទាំងកូនយកចិត្តទុកដាក់ផ្ដល់ថ្នាំសង្កូវនិងម្ហូបអាហារសពគ្រប់ពន្យល់អំពីថាខ្លួនបានបន្ទោសនឹងច័ន្ទមនីជាពាក្យសម្ដីធ្ងន់ឈឺចាប់ទៀតផងវេគីស្ដាប់ហើយបើកភ្នែកធំហើយតបថាចារៈបរោះមកស៊ើបការសម្ងាត់នោះមិនមែនលោកទេពកោសលទេគឺសៀមម្នាក់ទៀតដែលមកបើកហាងលក់អីវ៉ាន់មួយទៀតនៅស្ប៉ាចាស់ខ្ញុំបានចាត់ឲ្យគេស៊ើបខ្ទេចខ្ទីអស់ហើយលោកទេពកោសលភៀសខ្លួនមកស្រុកយើងដល់ស្លុតត្រង់ទេទីឃាវុធមានការសោកស្ដាយយ៉ាងខ្លាំងនិងបន្ទោសខ្លួនឯងដែលប្រព្រឹត្តអំពើមិនគប្បីតបនឹងសេចក្តីគួរសមនិងការយកចិត្តទុកដាក់របស់ក្រុមគ្រួសារលោកទេពកោសលមិនគួរសោះស្ដាយណាស់មិនគប្បីសោះជាតិសាសន៍ដតីមើលងាយខ្លួនបានថាជាមនុស្សពាលមនុស្សជួររមើលគុណគេនេះជាពាក្យទីឃាវុធបន្ទោសខ្លួនឯងក្នុងពេលកំពុងដើរត្រួតគុំផ្កាវគ្គទី10ជួបភ័ក្រហើយវគ្គ10ជួបភ័ក្រហើយតែមានឧបសគ្គធំរារាំងនៅថ្ងៃទី9មិនិនាគ្រិស្តសករាជ1945ជប៉ុនបានចាប់បារាំងនៅកម្ពុជាដាក់ទ្រង់ដាក់តារាងហើយប្រកាសឯករាជ្យឲ្យខ្មែរជប៉ុនលើកគ្នាបណ្ដាក់នៅគ្រប់ខេត្តហើយតាំងខ្មែរធ្វើការជំនួសបារាំងអស់ឯខ្លួនឯងកាន់តំណែងជាទីប្រឹក្សាក្នុងកលៈទេសៈនេះព្រំដែនស្ទឹងព្រះស្រុកស្ទើរតែរលប់ស្នាមបាត់ព្រោះមនុស្សទៅមកហាក់ដូចជាបានតាមអំពើចិត្តពួកសៀមហូរមកលេងសៀមរាបហើយមើលអង្គរឯខ្មែរជ្រួលលាន់ទៅសួរបងប្អូនខាងក្រឡាញ់ទឹកជោបាត់ដំបងថ្ងៃអាទិត្យមួយទីឃាវុធកំពុងត្រួតមើលទីលំនៅប៉ូលីសសាលាក្រុងស្រាប់តែថនមកកំណត់ហើយនិយាយថាប្រដេជគុណអំភើសសរស្ដំមកទីឃាវុធដើរតម្រង់មកនិងនិយាយរាក់ទាក់ជាមួយនាយសវត្តនិងនាងជលនន្ទដែលនាំបងប្អូនពីរនាក់មកលេងអង្គរជាឱកាសតបស្នងសងគុណគេដែលបានទទួលហើយលាងអាហារខ្លួននៅសសរស្ដំទីឃាវុធស្ម័គ្រជូនភ្ញៀវដើរលេងនិងអញ្ជើញទៅពិសាបាយថ្ងៃត្រង់នៅឯមាត់បារាយណ៍លុះដើរជិតដល់ឡានទីឃាវុធសម្លឹងទៅខាងក្នុងហើយទុចងក់ស្រឡាំងកាន់ក្នុងពេលនោះនាយអំភើបានណែនាំឲ្យស្គាល់គ្នាគឺលោកទេពកោសលជាឪពុកមាជីដូនមួយនិងនាងច័ន្ទមនីជាកូនឯទីឃាវុធជាមិត្តអ្នកទាំង3លើកដៃសំពះសួររកគ្នាទៅវិញទៅមកដោយស្មារតីភ័ន្តភាំងរៀងខ្លួនរកពាក្យមួយម៉ាត់និយាយពុំបានផង
ព្រោះប្រកាន់ខ្លួនជាមគ្គុទេសតិឃាវុធប្រកាយពំព្រមអង្គុយក្រោយជាមួយលោកទេពកោសលនិងនាងច័ន្ទមณีទេអ្នកដំណើរមិនបានឈប់មើលអង្គរវត្តទេព្រោះអ្នកទាំងអស់គ្នាបានស្រោះមាត់គ្នាថាធ្លាប់បានមកមើលច្រើនលើកច្រើនគ្រាមកហើយពួកអ្នកដំណើរក៏នាំគ្នាឈប់មុខប្រាសាទបពួនហើយដើរចូលមើលវិមាននោះលោកទេពកោសលនាងច័ន្ទមณีនិងនាងជលនន្ទដើរជួរខាងមុខឯតិឃាវុធនិងសវត្តបោះជំហានរង្វើលពីខាងក្រោយតិឃាវុធគយគុណរូបឆោមនឹងច័ន្ទមณีដោយញាប់ញ័រព្រោះសង្កេតឃើញនាងស្គមខុសចំណាំពីមុនក្រោយពីបានពិសាអាហារនៅចំពោះទេសភាពដ៏ស្រស់ប្រំប្រៃហើយទៅខ្យល់បក់រហៀករហៀកអ្នកដំណើរក៏បែររកកន្ទេលខ្នើយដែលតិឃាវុធបានចាត់ចែងស្រេចនៅលើសាលាសំណាក់លោកឃើញភ្ញៀវដេកលក់ស្រួលហើយតិឃាវុធក៏ចុះត្រាំទឹកបារាយដែលថ្លាឆ្វងក្រោយមកនាងច័ន្ទមณีក៏បានចុះងូតទឹកបារាយដែរនាងបានប្រាប់ថានាងមិននឹកខឹងប្រកាន់នឹងតិឃាវុធទេតែបែរជាសរសើរទៅវិញព្រោះលោកលើកសេចក្តីស្រឡាញ់ជាតិខ្ពស់ផុតមនោសញ្ចេតនាឯទៀតសូម្បីតែសេចក្តីស្នេហាពេលនោះតិឃាវុធថាមានការភ័ន្តច្រឡំធំណាស់ចង់ប្រាប់នាងរួចក៏បានស្រែកហៅថននាំគ្នាសែងទូកបារាំងដែលទុកចោលនៅក្រោមសាលាមកហើយនាំនាងច័ន្ទមณีជិះទូកទៅកណ្ដាលបារាយណ៍តិឃាវុធបាននិយាយសុំទោសនាងចំពោះអំពើខុសឆ្គងរបស់ខ្លួនតមកតិឃាវុធក៏តាំងរៀបរាប់អំពីសម្បត្តិវិគីដែលចោទនាងជាចរៈស្ត្រីអំពីខ្លួនក្តៅក្រហាយចូលធ្វើទាហានហើយអំពីការជួបគ្នានៅលើក្រោយជាមួយវិគីដែលប្រាប់ថាភ័ន្តច្រឡំទៅវិញយើងជួបមុខគ្នាពេលនេះប្រហែលជាលើកចុងក្រោយហើយព្រោះខ្លួនបានសច្ចាប្រណិធានចំពោះព្រះភ័ក្ត្រព្រះពុទ្ធរូបនៅអង្គរវត្តថាដរាបណាខេត្តខ្មែរដីខ្មែរដែលបានទៅសៀមក្នុងពេលថ្មីនេះមិនត្រឡប់មកខ្មែរវិញទេដរាបនោះខ្លួនបដូរដាច់មិនព្រមយកសៀមជាមិត្តជាខ្លាជាមរៈអ្វីឡើយទឹកភ្នែកហូរស្រក់ភ័ក្រនាងច័ន្ទមณีតែនាងមិននឹកនាជូតចេញសោះឡើយវគ្គទី11កង្ហាត្រដោករលើចុងអំពិលស្វៀនស្វាយដូនកាវជាគោលជាសញ្ញាមួយកំណត់ព្រំដែនខេត្តពោធិ៍សាត់និងខេត្តបាត់ដំបងក្នុងសម័យដែលសៀមចូលមកញុកញីប្រទេសជើងស្ពាននេះคล้ายទៅជាស្ពានអន្តរជាតិនៅថ្ងៃទី8ធ្នូគ្រិស្តសករាជ1946ក្រោមកិច្ចត្រួតត្រានិងបញ្ជាពីលោកជូឡុងក្នុងឋានៈជាទេសរដ្ឋមន្ត្រីហើយឧត្តមសេនីយ៍ដឺសុងក្វែជាតំណាងបារាំងរថយន្តយោធាដឹកទាហានខ្មែរបានចេញដំណើរឆ្ពោះទៅកាន់ខេត្តបាត់ដំបងដើម្បីលុបលាងអាម៉ាស់មុខជាង5ឆ្នាំនៅព្រឹកថ្ងៃទី9ដងកាលតុងខ្មែរបារាំងក៏ចាប់រលាស់ភ្នាត់តាមចរន្តខ្យល់ឡើងវិញបន្តិចក្រោយមកទើបមានពិធីប្រគល់ខេត្តជូនលោកជូឡុងជាតំណាងរាជរដ្ឋាភិបាលខ្មែរដើម្បីកាន់កាប់ជាថ្មីក្រោយដែលទឹកដីនោះបានព្រាត់ប្រាសទៅជាង5ឆ្នាំកាលនោះតិឃាវុធក៏បានទទួលបង្គាប់ផ្លាស់ពីខេត្តសៀមរាបដើម្បីមកកាន់តំណែងជាผู้ជួយខេត្តទី2នៅបាត់ដំបងថ្ងៃមួយលោកទេពកោសលបានទៅជួបតិឃាវុធដើម្បីយកលិខិតលក់ដីដែលគាត់បានទិញពីអ្នកភូមិនៅជ្រោយម្ទេសយកមកបញ្ជាក់កម្មសិទ្ធិអ្នកទាំងពីរបានសួរសុខទុក្ខគ្នាទៅវិញទៅមកដោយសេចក្តីរាក់ទាក់សេចក្តីសង្ឃឹមយ៉ាងទន់ត្រជាក់បានមករុំក្រសោបហឫទ័យមន្ត្រីកំឡោះព្រោះដែនដីទាំងឡាយដែលខ្ចាត់បែកបាក់ទៅនោះឥឡូវបានចូលមកក្នុងរង្វង់ប្រជាជាតិវិញអស់ហើយពលគឺលក្ខខណ្ឌទាំងប៉ុន្មានដែលខ្លួនបានសច្ចាចំពោះព្រះភ័ក្ត្រព្រះពុទ្ធរូបនៅអង្គរវត្តក៏បានសម្រេចដោយបំណងទាំងអស់ថ្ងៃមួយតិឃាវុធបានបោឡានទៅលេងផ្ទះលោកទេពកោសលតែបានជួបនឹងនាងច័ន្ទមณีម្នាក់គត់ព្រោះឪពុកម្ដាយរបស់នាងបានទៅភូមិភ្នំធំដើម្បីទៅរកជួលមនុស្សមកច្រូតនាងច័ន្ទមณีបានទទូចអង្វរឲ្យតិឃាវុធរងចាំអាស្រ័យបាយថ្ងៃត្រង់ហើយចាំជួបម្ដាយឪពុករបស់នាងសិនបន្ទាប់មកនាងបាននាំលោកผู้ជួយដើរកាត់ភូមិខាងក្រោយផ្ទះទៅមើលគេច្រូតស្រូវ
nơi trong đam ẩm bờ còn hét trọt đạp bên cần túi đôi mòn chài rô sai lư nguồn rồi nàng khía tam liên mình chọn sầu đã bay prap để rồi thà miếng cho bọ mọc là món thua ca bàn hai cầm nơi nghiêm thua bảy tiền tiếng chăn mà đi non thì kia vốt đa tam phứ bị sai muối tơ sai mùi tiệt cam phần lư pre tật nơi bê chuốc nâng nẹ trâu nhưng tay xuống ông pi ca nghe cầm bùng thờ ai thì kia vốt plek luôn chia phụ chuối khai có hai mì sai lên những cây lòn chú bị chôn từng pi nẹ châu nông khươn vắt trôi một tê hai đa đồng rong tờ rốc bố chân nhiệt thán để cho scum sky đạch bị cót nề nề đào bê khơi thuê một hạp chào ở bên chôn nà nở nẹ từng pi có ban non nè đo bài chướng hai vai bậc cung bạch trì đầm bay cho sakara bồ chia anh nốc sao rì ca khuôn non khuya vai bậc cung bạch ong cho nị biển điệp nông của lén cóประกาศ รูป đài làng nơi non sực đầy nấc lực nơi dụ về chôn nè từng pi non nè crap của rộp hạ đôi chia son cha chỉ thay một đòn tiệt trong chỉ vật ní lên prot prap ní hỏi bạn chẳng ca sự khai bờ mười liệt đồng chất đại lục rù lực cho một hàng người bên ấy có chiên từ đó tìm mình chọn phòng đài hai chị trong cào lục rù sông thay làm nào côn từ đó xa xa nửa xa nửa nét sắc xa từng ó tại ban tam đan video là bỏ lục rù tăng bị đám đỏ chọn bạn ở côn chụp riệp lía chụp nè nơi video cào tiền